ប្រិមិតជាទីមេត្រីមិនចាំយូទីបំផុតអ្នកនាងដេតម៉ាលីណាបានចេញមកបោកស្រ াই យ៉ាងច្បាស់ច្បាស់ក្រោយបៃធ្លីសាសសម្លេងលបីពេងជាជាថាប្រិមិតពុកម៉ែបងប្អូនជាច្រើនបានជ្រៀបច្បាស់រੂចហើយថាកាលពីពេលថ្មីៗនេះភរិយាលោកអុកញ៉ាឌូងងៀបធ្វើសន្និសិទ្ធកាសែតទៀមទារងយុត្តិធម៌វិញខណៈស្វាមីខ្លួនទៀមទាលែងលះដោយអ្នកស្រីចោថាគាត់មានស្រីគំណាននោះយ៉ាងណា្មិញ លោកស្រីបានទុំលេយរឿងរាវខ្លះតាក់តងនឹងអតីតកូនប្រសារដោយឡែកវីដេអូសារសម្លេងយ៉ាងច្បាស់ច្បាស់របស់អ្នកនាងដេតម៉ាលីណានាយីទូរសុកម្មចិត្ត2នាទីជាមួយបុរិស្សមិនស្គាល់អត្តសញ្ញាណម្នាក់នាយីពាក់ព័ន្ធរឿងអតីតឪពុកក្មេកនៅថ្ងៃនេះផងដែរតាមរយៈការឆ្លៀតឆ្លើយតបជាមួយកណៈនៃមួយកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2021អ្នកនាងដេតម៉ាលីណាបានសរសេររៀបរាប់ប្រាប់អំពី ភាពស្អាតស្អំរបស់ខ្លួននឹងគម្រាមប្តឹងអ្នកលៀបពូចម្ពោះរឿងនេះដែលមានក្លឹមផ្សាទាំងស្រុងថាខ្ញុំនឹងប្តឹងរងយុត្តិធម៌សម្រាប់ការលៀបពូខ្ញុំជាមួយនឹងបាມັນអោយគេចោតទៅទេហើយសម្រាប់សារសំលេងខ្ញុំជាមួយបងវ៉ាន់គឺខ្ញុំនឹងប្តឹងហើយបកស្រាយថារឿងបានឹងខ្ញុំនិយាយពីបាគឺខ្ញុំដឹងអត់ច្បាស់ទេគ្រាន់តែឮតតៗគ្នា២គេប្រាប់ទេ មិនមែនការពុតច្បាស់លាស់អញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំមិនដែលមានបំណងនិយាយអាក្រក់និងបំផ្លិចបំផ្លាញប៉ាទេមានតែការអាណិតកែលៀបព োপা ចានេះគឺជាការឆ្លើយតបពីសំណាក់អ្នកនាងដេតម៉ាលីណាបន្ទော်ពីល្បីសាសំលេងរឿងដែលពាក់ព័ន្ធជាមួយនឹងលោកអុកញ៉ាដូងងៀមដែលជាអតីតឧបុកមេករបស់អ្នកនាង តាមរយៈការឆ្លើយតបនេះអ្នកនាងដេតម៉ាលីណានឹងគំរាមប្តឹងផងដែរចាថាតើរឿងនេះនឹងបែបណាបន្តទៀតនោះយើងមានតែរង់ចាំមើលទាំងអស់គ្នាចាហើយតេកតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា